ដេកមិនប្រណីនាំមកជូនទស្សនាដោយបាទ The Beatles ទៅកាបាកាសូកាស៊ីមានជាស្កោ 100% ដែលអ្នកជំនួយទំនោរផ្អែមក៏អាចពឹងកម្លាំងបានតែអូនមិនអាចមិនអាចសូមអូនស្ដាប់បងសិនណាគឺអូនគ្មានចេតនាទេរឿងគ្រប់យ៉ាងគឺវាកើតឡើងដោយចៃដន្យតែប៉ុណ្ណោះម៉ាយវិញគ្រប់បែបយ៉ាងទាំងអស់គឺជាកំហុសរបស់បងបើសិនជាបងមិននាំអូនទៅទាំងពីរយប់ទេនោះក៏គ្មានរឿងបែបនេះកើតឡើងដែរម៉ាយវិញឲ្យបងសុំទោសម៉ាយវិញបើសិនជាអូនចង់ស្លាប់មែននោះអញ្ចឹងបងកំដរអូនចុះយើងស្លាប់ទាំងពីរអ្នកតម្រងទៅអត់ទេម៉ាយវិអូនស្អប់ខ្លួនឯងសុំតាគុំតាចុះបងបានទេម៉ាយវិបងពិតជាមិនអាចរស់នៅដល់គ្មានអូនបានឡើយម៉ាយវិគុំតាចុះបងអីបងសុំវងបងសុំវងម៉ាយវិបងសុំវងណាអូនស្អប់ខ្លួនឯងណាគុំធ្វើអញ្ចឹងឯងបានទេគុំតាចោបងអីម៉ាយវិម៉ាយវិបងពិតជាសាយអូនខ្លាំងណាស់ម៉ាយវិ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 អូនទោះបីជាកលតិសៈយ៉ាងណាក៏ដោយចុះបងសូមសន្យាថាគឺបងនឹងមើលថែរក្សាអូនឲ្យបានល្អជាទីបំផុតហើយយើងក៏គ្មានថ្ងៃបែកគ្នាដែរតែអញ្ជើញបងចូលវិលុយបាត់ទៅហើយចិញ្ចៀនប៉ុណ្ណឹងមិនចាំបាច់សោកស្ដាយទេណាបងនឹងទិញអាថ្មីឲ្យល្អជាងនឹងទៅទៀតណែតើអូនមានត្រូវរបួសនៅកន្លែងណាខ្លះទេអត់អីទេមួយឬក៏ពីរថ្ងៃទៀតក៏មិនអីដែរបើសិនជាអូនមានរឿងអ្វីកើតឡើងនោះគឺបងប្រកាសជាមិនអាចរស់នៅដោយគ្មានអូនបានទេយ៉ាម៉េចបងនេះខ្ញុំមកតាមរកនៅជាមួយវាធ្វើស្អីមកនៅជាមួយបងវិញមាននេះកំសាន់ណាមកណែណែកុំធ្វើអញ្ចឹងអញ្ចឹងទៅអាចឹងឯងចង់ស្ថាបមែនទេកុំទៅឆែកទៅកុំហេខ្ញុំសុំបងកុំអីកុំចង់ខំពៀជាមួយនឹងយើងអីណាបងបង
ទៅជាមួយបងទៅបងដេនបងដេនដល់ខ្លួនទេបងអត់ទេជួយផងជួយខ្ញុំផងណែជួយផងអាយ៉ាវិញតើអូនកើតអីនឹងគឺអូនយកសពខាញ់អាចោប្រៃនោះបាញ់សម្លាប់បងអូនភ័យណាស់មិនអីទេបងមិនអីទេណាបងមានកើតអីណាបានហើយជប់យំទៅបងអត់មានការអ្វីទេកំភៃច្រើនពេកនេះប្រហែលជានេះប្រហែលជាមកពីអូនតក់ស្លុតខ្លាំងពេកហើយមើលទៅបានហើយគេងទៅណាចាំស្អែកចាំបងជូនទៅពេទ្យដើម្បីឲ្យពេទ្យឲ្យថ្នាំរងាប់អារម្មណ៍ឈប់ឲ្យអូនតក់ស្លុតទៀតចាបងលែងអីហើយតោះគេងទៅវិញទៅណាចាតោះគេងទៅសុំងំគេងទៅណាចង់ញ៉ាំកាហ្វេទេអូនឆុងអើយអូមិនច្បាច់ទេណាតាមពិតទៅកាហ្វេបើសិនជាយើងញ៉ាំច្រើនពេកក៏វាមិនល្អដែរព្រោះកាហ្វេមានជាតិកាហ្វេអ៊ីនច្រើនប៉ុន្តែកាហ្វេវាជួយបំបាត់ stress ហើយនិងសម្រួលដល់សរសៃឈាមតែបើសិនជាយើងញ៉ាំច្រើនពេកវានឹងប៉ះពាល់ដល់សុខភាពតែបងធ្វើការច្រើនម៉ោងហើយណាចាស់ហើយធ្វើការ4ទៅ6ម៉ោងក៏វាមិនអីដែរអញ្ចឹងអូននឹងធ្វើទឹកក្រូចច្បាច់ឲ្យបងណាអូក្រូចច្បាញ់គឺរត់តែមិនចាំបាញ់ទៀនពីព្រោះថាក្រូចច្បាញ់គេញ៉ាំតែពេលព្រឹកតាប៉ុន្តែឥឡូវនេះគឺយប់ទៅហើយក្រូចច្បាញ់សម្បូរទៅដោយវីតាមីន C អញ្ចឹងវាធ្វើឲ្យគេញ៉ាំលក់ឯងត្រូវឲ្យគេមិនលក់បងនេះពិតជាយល់ដឹងច្រើនមែនអញ្ចឹងអូនអត់រំខានបងយូរទេអូនចូលទៅគេងមុនហើយណាបាទទៅគេងមុនបងចុះណាបន្តិចទៀតបងនឹងទៅតាមក្រោយតែនេះបាទទៅចុះ
សិតតែបន្លែសិតតែត្រីសាច់អីហ្នឹងគឺជំនួយដល់សុខភាពរបស់អូនណែនួនណាចាលពូដូបាយលឿនមកណែម៉េចវិញអូនយ៉ាងម៉េចហ្នឹងលោកកៃដេកមិនប្រណីភរិយារបស់ខ្ញុំមានផ្ទៃពោះហើយហើយមានផ្ទៃពោះក្តៅអីក៏ក្តៅយ៉ាងនេះទេម៉ែអើយម៉ែទៅកូនទ្រាំតិចទៅម៉េចចង់តាណា